បានមិនទេសូមជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមាន RGB 30 Plus បាទមាន3តម្លៃសម្រាប់បងប្អូនដែលចង់បាន Grade B ខ្ញុំមកផ្ដល់ជូនត្រឹមតែ108ដុល្លារទេបាទ108ដុល្លារបាទ model នេះស្ទើរតិចតិចទេសម្រាប់បងប្អូនដែលខ្វះថវិកា RAM 4បាទ 128GB 108ដុល្លារសម្រាប់បងប្អូនដែលចង់បានតម្លៃល្មមក Grade Bបាទ Grade B នេះសឹងតែដូច A ទៅហើយនឹងតម្លៃវាត្រឹមតែ125ដុល្លារទេអញ្ចឹងអាចជឿយក Grade A ក៏បាន Grade C ក៏បាន Grade B ក៏បានតែ125 RAM 4 128GB ដូចគ្នាសម្រាប់បងប្អូនដែលមានថវិកាចង់បានបាទធានាជូនកញ្ចប់និងមានការធានាជូនត្រឹមត្រូវ V30 Plus Grade A បាទ RAM 4 128GB នេះលក់ជូនត្រឹមតែបាទថ្មីតម្លៃគឺ135ដុល្លារទេមានឆ្នាំងសាក់ Gaskin 1 set និងមានការធានាជូន1ខែសម្រាប់បងប្អូនដែលត្រូវការប្រភេទ model នេះ complete ជួយជួទូរស័ព្ទនៅហាងម៉ៃតិចនិងមាន promotion time និងមានការធានាជូនដល់តែ1ខែខ្ញុំម៉ៃតិចសូមអរគុណសូមជម្រាបលា complete ជួយ share វីដេអូនេះផង